បងប្អូនចិញ្ចឹមទាកាប៉ាមិនបាច់ចាំមានរោងក៏បានដែរចាប់ដើមចិញ្ចឹមដំបូងគឺយើងមិនបាច់ចំណាយលុយទៅលើរោងក៏បានដែរបងប្អូនដូចបងប្អូនឃើញនេះចឹងណែបើណែកន្លែងនេះគឺប៉ាក៏នៅតែចិញ្ចឹមចឹងឯងបើទាវាមានពងមានអីចឹងទៅគឺដាក់នៅក្នុងនឹងចឹងទៅចឹងអត់មានជាបញ្ហាអីទេបងប្អូនយើងមិនបាច់ចាំឯណាមានរោងមានអីបានអាចធ្វើបានទេយើងមានលទ្ធភាពប៉ុណ្ណាយើងធ្វើប៉ុណ្ណឹងតងាននៅខាងក្រៅវាស្រែកយំទេបងប្អូនប្រហែលជារំខានប៉ុន្តែគាត់ថាបើយើងចិញ្ចឹមដោយមិនមានរោងវាអាចនឹងជួបបញ្ហាច្រើនបងប្អូនវាអាចនឹងទី1បើសិនជាខែប្រសាវាអាចនឹងឆាប់ផ្ដាសាយងាយនឹងមន់ទារបស់យើងផ្ដាសាយដូចបងប្អូនឃើញអញ្ចឹងក៏ធ្លាក់ភ្លៀង1មេ2មេមានចាប់ដើមហើមភ្នែកនឹងមិនវាផ្ដាសាយវាផ្ដាសាយតិចតួចអញ្ចឹងអត់អីទេដាក់ស្លឹកគ្រៃដាក់អីវាផឹកឲ្យវាអីទៅគឺវាលែងជាបញ្ហានេះអាមួយនេះផ្ដាសាយបងប្អូនឃើញភ្នែកវាឡើងក្រហមចាអញ្ចឹងមិនអីទេហើយនៅកន្លែងនេះគឺអត់មានឈ្មោលបាទេឥឡូវទៅបន្ទុកនោះអាចបានោះមួយអានោះមួយទុកអានឹងធ្វើបាទៅមុខហើយនឹងគាត់យកអាទាខ្ញុំខ្លះមកនោះមេនោះជាងកន្លែងនេះអត់មានរោងអត់មានអីទេមានតែដើមឈើខ្លះវាជ្រោកមកលុបទៅកាលពីមុនក៏ចិញ្ចឹមចឹងដែរបងប្អូនចិញ្ចឹមបានរាប់រយយើងមិនបាច់ចាំធ្វើរោងធ្វើអីក៏បានដែរប៉ុន្តែបើទាកូនទាអីយ៉ាងណាយើងត្រូវអឺគ្របបិទបាំងឬក៏ធ្វើម៉េចកុំឲ្យវានេះជឿណាបងប្អូនធ្វើម៉េចកុំឲ្យវាតទឹកវាអីសើមស្កេកស្កក់តែប៉ុណ្្នឹងទៅបានហើយធ្វើពេលដែលយើងចិញ្ចឹមដំបងយើងអាចគ្រាន់តែមានធាំងដូងមានអីចឹងយើងគ្របពីលើយើងអីចឹងទៅមិនបាច់ចាំទៅធ្វើរោងធ្វើអីក៏ទៅបានដែរបងប្អូនតែត្រូវមានដើមឈើជាម្លប់ជាអីផងមិនកដាលហាលថ្ងៃចេះយើងដាក់ចិញ្ចឹមកើតអត់គេអត់កើតទេត្រូវតែនេះដែរឧទាហរណ៍ដូចបើសិនជាយើងដាក់ទឹកដាក់អីបងប្អូនដាក់ទឹកអញ្ចឹងបើសិនជាយើងអត់មានម្លប់ឈើម្លប់អីទេពេលថ្ងៃឡើងគឺក្តៅហែងទាទៅជាមួយទឹកដូចស្រស់ទឹកក្តៅយើងអញ្ចឹងជ្រុះរោមអស់ជ្រុះរោមពេញហ្នឹងពួកម៉ាខ្ញុំធ្លាប់ចិញ្ចឹមទៅវាអញ្ចឹងពេលដែលជ្រុះរោមជ្រួយអញ្ចឹងវាពិបាកបងប្អូនអញ្ចឹងយើងមានតែដាក់ចិញ្ចឹមដែលមិនបាច់ចាំធ្វើរោងប៉ុន្តែយើងមានអឺដើមឈើមានអីជាម្លប់បែបនេះកាលពីមុនខ្ញុំក៏មិនមានអីជាម្លប់អីបែបនេះដែរតែឥឡូវដើមឈើអស់ហ្នឹងវាធំហើយគិតទៅវា6 7ឆ្នាំបងប្អូនបើចាប់ដើមចិញ្ចឹមនៅកន្លែងនេះដំបូងគឺប្រហែលចូលជិត10ឆ្នាំហ្នឹងគាត់ថាដើមឈើអស់នេះវា6 7ឆ្នាំក្រោយដែលមានដើមមានដុះដូចដើមដូងអីវាឡើងផ្លែហើយបងប្អូនតែបើយើងមានម្លប់មានអីអញ្ចេះរៀងគ្រាន់យ៉ាងណាក៏គ្រាន់ដែរតែបើយើងមានលទ្ធភាពខ្ញុំនៅតែលើកទឹកចិត្តឲ្យបងប្អូនធ្វើរោងអញ្ចឹងប៉ុន្តែគាត់ថាដំបូងយើងចាប់ដើមចិញ្ចឹមមិនបាច់ចាំមានរោងមានអីក៏បានដែរបងប្អូនចិញ្ចឹមតិចតួចដូចខ្ញុំថាអញ្ចឹងគ្រាន់តែថាកន្លែងពងកន្លែងអីដាក់វាស្រួលអញ្ចឹងមកឲ្យវាមានកន្លែងពងកន្លែងអីកុំឲ្យវាត្រូវទឹកហើយទាកាប៉ាពងរបស់វារៀងធន់ជាងពងមាន់បងប្អូនត្រូវទឹកម៉ាក់មុំសើមអីបន្តិចបន្តួចអីមិនអីទេមិនជាបញ្ហាទេរបៀបសើមតិចតិចកុំឲ្យតែត្រាំទឹកមួយយប់ពីរយប់អីអាហ្នឹងអត់កើតទេអាហ្នឹងក្លើទៅជាពងត្រាំហើយវីដេអូនឹងប៉ុណ្្នឹងបងប្អូនគុណច្រើនជម្រាប